អាយដាមសាស្ត្រាចារ្យឈៀងរ៉ារដ្ឋមន្ត្រីក្រសួងសុខាភិបាលបានទទួលជួបសម្ដែងការគួសមជាមួយនឹងគណៈប្រតិភូតំណាងក្រុមហ៊ុន Future Focus Solution និងក្រុមហ៊ុន Global Doctor Group និង Global Healthcare SG នៅរសៀលថ្ងៃទី13ខែមិថុនាឆ្នាំ2024នេះនៅទីស្តីការក្រសួងសុខាភិបាលអាយដាមសាស្ត្រាចារ្យរដ្ឋមន្ត្រីបានសម្ដែងការស្វាគមន៍យ៉ាងកក់ក្ដៅចំពោះគណៈប្រតិភូក្រុមហ៊ុន Future Focus Solution និងក្រុមហ៊ុន Global Doctor Group ហើយនិង Global Healthcare SG និងក្រុមការងារគណៈប្រតិភូបានបង្ហាញអំពីគោលបំណងគម្រោងសហការនិងធ្វើការសិក្សាស្វែងយល់ពីសេវាសង្គ្រោះបន្ទាន់ដែលនឹងរួមចំណែកអភិវឌ្ឍវិស័យសុខាភិបាលនៅក្នុងប្រទេសកម្ពុជាជាមួយគ្នានោះផងដែរអាយដាមសាស្ត្រាចារ្យរដ្ឋមន្ត្រីក៏បានថ្លែងអំណរគុណដល់ជ្រៃជ្រៅជូនចំពោះគណៈប្រតិភូនិងសូមស្វាគមន៍ចំពោះកិច្ចសហការបន្ថែមលើភាពជាដៃគូរវាងវិស័យសាធារណៈនិងវិស័យឯកជននិងស្វែងយល់អំពីឱកាសក្នុងការអភិវឌ្ឍបន្ថែមហេដ្ឋារចនាសម្ព័ន្ធក្នុងវិស័យសុខាភិបាលកម្ពុជាសម្ដៅការលើកកម្ពស់សុខាភិបាលការលើកកម្ពស់គុណភាពសេវាសុខាភិបាលនិងការអភិវឌ្ឍធនធានមនុស្សសុខាភិបាលដើម្បីរួមចំណែកជាមួយនឹងកិច្ចខិតខំប្រឹងប្រែងរបស់ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាក្នុងការលើកកម្ពស់សុខុមាលភាពរបស់ប្រជាជនកម្ពុជាដើម្បីឈានទៅសម្រេចបាននូវការគ្រប់ដណ្ដប់សុខភាពជាសកលស្របតាមផែនការយុទ្ធសាស្ត្របញ្ចកោណនៃរាជរដ្ឋាភិបាលអាណត្តិទី7ក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា